ដ្ឋបាលស no ្រមោលរួបរមជាតិរបស់មីយ៉ាន់ម៉ាដែលយើងហៅកាត់ថា NUG នោះបានប្រកាសរៃអង្គទេសប្រាក់បានជាង100លានដុល្លារអាមេរិកដើម្បីផ្ដល់ឲ្យមូលធិក្រុមរបស់ខ្លួននឹងការគ្រប់គ្រងសកម្មភាពដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនៅប្រទេសមីយ៉ាន់ម៉ានឹងបានសច្ចាថានឹងប្រោសប្រាក់ទាំងអស់នេះដែលខ្លួនមានទៅផ្ដួលរំលំរបបយោធាឲ្យខាងតែបាន នេះបតាមការចុះផ្សាយដោយសារព័ត៌មាន Bloomberg ចំណាយក្រុមការងារ Cambodia News និងលំអត់ជូនដូចតទៅប្រភេទជា100លៀមដុល្លារមានប្រហែល45%គឺបានមកពីការលក់ប័ណ្ណបំណុលពិសេសដែលរដ្ឋាភិបាលស្រមលបានដាក់ឈ្មោះជាភាសាអង់គ្លេសថា Spring Revolution Special 3 Series Bonds ឬថាអាចបកប្រែក្រៅផ្លូវការជាខែមារភាសាថាបានបំណុលពិសេសនៃបដិវត្តន៍នេះ team Khara Doe នេះបើយោងតាមលោកទីនតុននាងរដ្ឋមន្ត្រីនៃกระทรวงផែនការហិរ័យវត្ថុនឹងការវេននិយោគរបស់រដ្ឋាភិបាលសមលមីយ៉ាន់ម៉ាគូបញ្ជាក់ថាសម្រាប់អ្នកតេញបានបំណុលដែររដ្ឋាភិបាលសមលបានចេញលូកនេះនឹងមិនទទួលបានការប្រកឡើយហើយតាមតុនដែរទទួលបាននឹងត្រូវស្រង់ត្រឡប់មកវិញលូកតារាតែក្រុមប្រជាធិបតេយ្យមីយ៉ាន់ម៉ាទទួលបានជោគជ័យក្នុងការប្រឆាំងនឹងរបបសឹកតែបណ្ណោះ ក្នុងនោះដែរមូលធនខាងលើក៏ត no no ្រូវបានរៀបកេះតាមរយៈការដេញថ្លៃអចលនទ្រព្យដែលតែក្តិននឹងយោធាផងដែរគណៈពេលដែលអ្នកទាំងនឹងមានសិទ្ធិទៅប្របប្រាស់ភ្លាមៗនៃទ្រព្យសម្បត្តិរបស់របបយោធាដែលពួកគេដេញថ្លៃនោះលើយរដ្ឋាភិបាលសម្រមករូបរុំជាភူးមានសัญญាថាទ្រព្យសម្បត្តិទាំងនោះនឹងត្រូវប្រគល់ជូនពួកគេនៅពេលរបបសឹកត្របានបដូររំលំ លោកទីនទុននៀងបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានមួយនៅថ្ងៃទឹកសប្តាហ៍មុនថាក្នុងចំណោមទ្របសម្បត្តិអជនណត្របរបស់ប្រព័ន្ធសឹកដែលបានដឹងខ្ល័យទាំងអស់គឺមានភូមិក្រឹសចំនួន2ដែលជាកម្មសិទ្ធិផ្ទាល់របស់មេរកណោមរបស់ប្រព័ន្ធសឹកភូមិលោកមីងអំឡៀងនិងក្រៅពីនោះជាទ្របសម្បត្តិដែលធ្លាប់ប្រពអស់ដោយរបបសឹកលោកបានបន្តទីថាមូលទីដែលប្រ მო បាននេះនឹងត្រូវបានปรับប្រាស់យ៉ាងមានប្រសិទ្ធភាពក្នុងវិស័យផ្សេងផ្សេងដើម្បីធានាបានលទ្ធផលវិជ្ជមានពីការតតាំងដើម្បីលទ្ធិប្រជាតបไต y នៅក្នុងរយៈពេល1ឆ្នាំមកនេះ ស៊ុំជំនឿថាកណ្ដងមករដ្ឋាភិបាលសមោភមេធ្លាប់បានប្រាក់ប្រមាណ1000លានដុល្លារដែរសហរដ្ឋអាមេរិកបានមកកកចាប់តាំងពីខែកុម្ភៈឆ្នាំ2021ភ្លីមភ្លីមក្រុមរបបសឹកធ្វើរដ្ឋប្រហារលើរដ្ឋាភិបាលលោកស្រីអង្សាស្រីសុជីបច្ចុប្បន្នម្ចាស់រង្វាន់ Nobel សន្តិភាពរូបនេះកំពុងខំខលនៅក្នុងព័ត៌មានគីនៃទីក្រុងឡៃពីដាក្រមបាត់ចតច្រើនដែលធ្វើលោកស្រីប្រឈមនឹងការចប់ទោសដល់មួយទូសវត្តអេណូ